ឆ្នាំមកជាបន្តទៀតបាទពីការអភិវឌ្ឍវិញម្ដងបាទផ្លូវជាតិបាទក្នុងក្រុងកំពង់ឆ្នាំងកំពុងតែប្រែមុខមាត់ថ្មីយ៉ាងស្រស់ស្អាតបណ្ដាហើយបាទអូចិត្តដល់ថ្ងៃបើសុខទៅបាទបាទការស្ដារឡើងវិញនៅហេដ្ឋារចនាសម្ព័ន្ធនានានៅក្នុងក្រុងកំពង់ឆ្នាំងរបស់អង្គការបច្ចេកាជប៉ុនដែលបាននឹងអនុវត្តគម្រោងរបស់ខ្លួនមកដល់ចុងឆ្នាំ2019នេះគឺចិត្តបានបញ្ចប់ទៅហើយចំណែកឯសមិទ្ធផលបាទថ្មីថ្មីដែលបានកសាងដោយអង្គការបាទមួយនេះក៏បានចិត្តចប់ទៅហើយដែរតែអ្វីដែលប្រជាពលរដ្ឋបាននៅក្នុងក្រុងកំពង់ឆ្នាំងមានការចាប់អារម្មណ៍និងមោទនភាពខ្លាំងបំផុតនោះគឺផ្លូវថ្នល់ក្នុងក្រុងដែលបានសាងសង់បាទប្រមាណជា 80% នោះគឺបាទបានស្អាតបាទថាមានភាពល្អស្អាតខ្លាំងណាស់បាទស្អាតទីតាំងបាទពីផ្លូវបាទស្អាតទីបាទសំតោបាទតាំងបាទសំតោស្អាតតាំងពីផ្លូវបាទស្អាតតាំងពីការបាទចាក់បេតុងបាទសងខាងផ្លូវបាទនឹងលើពីនេះទៀតបាទគឺមានគូសគំនូសបាទទ្រង់ផ្លូវនិងមានគំនូសបាទសងខាងផ្លូវដែលសុទ្ធសឹងតែមានចំណាំងផ្លាតតាមបទបាទឋានអន្តរជាតិទាំងអស់ធ្វើឲ្យប្រជាពលរដ្ឋបាទមានការពេញចិត្តបាទពេញថ្លើមយ៉ាងខ្លាំងនឹងសង្គមថាបាទក្រោយពីកិច្ចបញ្ចប់ការស្ដារនិងជួសជុលគម្រោងមួយនេះបាទសំដៅថាគម្រោងមួយនេះទៅបាទខេត្តកំពង់ឆ្នាំងពិតជានឹងប្រែមុខប្រែមាត់បាទជាថ្មីពំខានហើយក៏សង្គមនឹងជឿជាក់ថាក្រោយពីទទួលបាននៅផ្លូវដែលមានគំនូសសញ្ញាសម្រាប់កំណត់បាទយានយន្តកំណត់បាទអ្នកថ្មើរជើងនេះទៅនឹងអាចកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍នៅក្នុងក្រុងជាក់ជាមិនខានផ្ទុយទៅវិញបាទផ្ទុយនឹងការលើកឡើងខាងលើនេះបាទលោកបាអៀប៊ុនធឿនបាននាយកការិយាល័យនគរបាលចរាចរណ៍បាទផ្លូវគោកខេត្តបានលើកឡើងថាទោះបីយ៉ាងណាបាទមានផ្លូវថ្មីមានគំនូសចរាចរណ៍យ៉ាងណាក៏ដោយបាទតែបើយើងទាំងអស់គ្នាមិនគោរពច្បាប់ចរាចរណ៍កត្តាគ្រោះថ្នាក់ចរាចរណ៍គឺនៅតែកើតមានឡើងដដែលក្នុងនាមលោកជាមន្ត្រីចរាចរណ៍មួយរូបលោកក៏មានមោទនភាពណាស់ដែរនៅសមិទ្ធផលបាទផ្លូវថ្មីដែលកំពុងបាទសាងសង់ចិត្តរួចនេះសង្ឃឹមថាបាទយើងទាំងអស់គ្នានឹងចូលរួមគោរពច្បាប់ចរាចរណ៍ពិសេសបាទគោរពនៅគំនូសទ្រូងផ្លូវដែលជាគំនូសបាទខណ្ឌចែកគ្នាទៅខណ្ឌចែកគ្នាបាទទៅនឹងមកបាទយើងបាទបំពេញបាទលើគំនូសនេះរំលោភបាទចូលចំណាយផ្លូវម្ខាងនោះគឺគ្រោះថ្នាក់ពិតជាកើតមានជាក់ជាពុំខានឡើយមន្ត្រីនគរបាលចរាចរណ៍រូបនោះក៏បានលើកឡើងផងដែរថាគំនូសបាទលើទ្រូងផ្លូវបាទថ្មីនោះមានគំនូសបាទទ្រូងផ្លូវសម្រាប់រថយន្តគំនូសសងខាងផ្លូវសម្រាប់ម៉ូតូនិងគំនូសបាទកង់បាទកាត់ទៅតាំងផ្លូវសម្រាប់អ្នកដែលថ្មើរជើងបាទជាដើមដែលគំនូសបាទទាំងអស់នេះមានសុទ្ធតែមានចំណាំងផ្លាតបាទសម្រាប់ការធ្វើដំណើរនៅពេលយប់ក្រៅពីនោះបាទនៅលើចិញ្ចើមផ្លូវដែលមានបាទចាក់ដោយបេតុងគឺនៅមានគំនូសបាទខឿនបាទខ្មៅជាកង់បាទទៀតផងបាទជាពរដ្ឋនៅក្នុងក្រុងកំពង់ឆ្នាំងសង្កឹមថានៅដើមឆ្នាំ2015ខាងមុខនេះក្រុងកំពង់ឆ្នាំងនឹងប្រែក្លាយមុខមាត់ជាថ្មីដោយសារវិធ័យខ្វាត់ខ្វែងដែលបាទកសាងនិងលៀបពណ៌បាទថ្មីដែលពុំធ្លាប់មានពីមុនមកនេះបាទជាពុំខានឡើយបាទហើយក៏សង្កឹមថាបាទអ្នកប្រើប្រាស់ផ្លូវថ្មីនឹងចូលរួមគោរពច្បាប់ចរាចរណ៍ឲ្យខានពុំបានសូមរំលឹកផងដែរថារដ្ឋាភិបាលជប៉ុនបានជួយបាទមកកម្ពុជាការស្ដារឡើងវិញនៅហេដ្ឋារចនាសម្ព័ន្ធបាទខេត្តចំនួន2បាទសុំតោះបាទខេត្តចំនួន2បាទគឺខេត្តកំពង់ឆ្នាំងនិងខេត្តព្រៃវែងដែលខូចខាតដោយទឹកជំនន់និងកសាងឡើងវិញនៅគម្រោងរំដោះទឹកជំនន់ដែលនេះជាជំនួយឥតសំណងរបស់ប្រទេសជប៉ុនក្រោមការអនុវត្តគម្រោងដោយអង្គការចៃការដែលបានអនុវត្តចាប់តាំងពីថ្ងៃទី25ខែមករាឆ្នាំ2014និងបញ្ចប់ទៅវិញនៅថ្ងៃទី25ខែមករាឆ្នាំ2015សម្រាប់ខេត្តកំពង់ឆ្នាំងក្រៅពីការកសាងឡើងវិញនៅផ្លូវយ៉ាងស្អាតបាទចៃការបានកសាងប្រព័ន្ធលូបង្ហូរទឹកទូចធំខ្វាត់ខ្វែងមកក្រោមដីសម្រាប់រំដោះទឹកធ្វើផ្លូវក្រាលបាទក្រាលការ៉ូឡា
បាទជុំវិញផ្សារលើបាទក្រាលកាឡូនៅតាមមន្ទីរពេទ្យតាមផ្ទះល្វែងនឹងមានបាទសាងសង់បាទផ្លូវជាតិបាទព្រមជាមួយនោះថ្មីថ្មីនេះបានក្រាលកាស៊ូបាទលើផ្លូវក្នុងសាលាខេត្តផងដែរបាទបងប្អូនមកទូជនបាទនេះគឺជាសមិទ្ធផលថ្មីសម្រាប់ខេត្តកំពង់ឆ្នាំងបាទហើយនៅថ្ងៃទី25ខែមករាខាងមុខនេះបាទគឺបាទនឹងមានពិធីបាទប្រគល់ក៏ដូចជាសម្ពោធបាទដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅផ្លូវបាទនៅក្នុងក្រុងកំពង់ឆ្នាំងបាទដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋរបស់យើងធ្វើចរាចរទៅមកបាទហើយវិញយើងមើលនៅក្នុងរូបភាពគឺថាមានភាពស្រស់ស្អាតណាបាទស្រស់ស្អាតលោកចារាបាទយើងមើលតាំងពីថាខាងគៀនផ្លូវទាំងថាជំហៀងនិងកណ្ដាលអីហ្នឹងសិតថាស្អាតស្អាតណាហើយយើងមើលទៅការឡាអីហ្នឹងគឺរៀបចំយ៉ាងស្អាតបាទអញ្ចឹងសម្រាប់ខេត្តកំពង់ឆ្នាំងឥឡូវនេះគឺថាយើងឃើញហើយថាការអភិវឌ្ឍសម្រាប់ខេត្តកំពង់ឆ្នាំងគឺល្អបាទអញ្ចឹងដូចជាផ្លូវពីមុននៅខាងខេត្តកំពង់ឆ្នាំងណាលោកធារាបាទបើថាយើងទៅវិញឲ្យឡោតស្ទះនៅថាចិត្តរង្វង់មូលវិមានឯករាជ្យហ្នឹងបាទគឺស្ទះរសារឯដសារផ្លូវយើងធ្វើឲ្យយើងសាងសង់ហើយវាចង្អៀតណាតែឥឡូវសម្រាប់ឥឡូវនេះសម្រាប់ពេលខាងមុខដល់ក្លែងនេះគឺលេងហ៎លេងចង្អៀតលេងអីហើយយើងគិតថាលេងហុយដូចមុនដែរបាទអញ្ចឹងដោយសារតែផ្លូវយើងស្អាតហើយឥឡូវនេះមានគំនូសឆ្លងកាត់មានថាកលុះគំនូសចែកទ្រូងផ្លូវអីមើលទៅដូចជាស្អាតដែរបាទបាទអញ្ចឹងអរគុណបាទបងប្អូនមកទូជនហើយគណៈពេលនេះបាទរួមជុំបាទពីរនាក់ក៏សូមអនុញ្ញាតសម្រាប់មួយពេលសិនបាទវល់ជួបគ្នានៅវគ្គបន្តជាបន្តទៀតបាទ